ដែលបងមកធ្វើនេះមើលទៅវាល្អទ្វារហើយអីដែលពួកខ្ញុំរំពឹងទុកណាថាតាក់ទងជាមួយរឿង maintenance maintenance ព្រោះ បាទបងបាទ អឺជាទូទៅសេវាកម្មមួយហ្នឹងពួកខ្ញុំពិបាកក្នុងការ maintenance ពីមុនមកអញ្ចឹង បាទ ណា បងបាទសួស្តីបងប្អូនអរគ្នាឥឡូវក្រុមការងារយើងបានតម្លើងទ្វាររួចរាល់ហើយនឹងធ្វើការ hand over ទ្វារជូនដល់ បាទ បងជាអ្នកមើលការងារខុសត្រូវនៅទីនេះ បាទ ហើយសម្រាប់បងតើបងធ្លាប់ប្រើប្រាស់ទ្វាររមូររហ័សនេះកាលពីមុនអត់បង ធ្លាប់បង បាទ ពួកខ្ញុំធ្លាប់ប្រើទ្វារល្បឿនរហ័សដែលពួកខ្ញុំហៅថាជា high speed door ហ្នឹង បាទ ពីមុនមកអញ្ចឹងណាsupply ផ្សេងពីខាងបងបង បាទ បើពីពួកខ្ញុំពួកខ្ញុំគិតថាsupplier ដែលបងមកធ្វើនេះមើលទៅវាល្អទ្វារហើយអីដែលពួកខ្ញុំរំពឹងទុកណាថាតាក់ទងជាមួយរឿង maintenance maintenance ព្រោះ បាទបងបាទ ជាទូទៅសេវាកម្មមួយហ្នឹងពួកខ្ញុំពិបាកក្នុងការ maintenance ពីមុនមកអញ្ចឹង បាទ ណា បងបាទ ឆេហ្មង អត់អីព្រោះពួកខ្ញុំតម្លើងទ្វារនេះបានប្រហែលជា30 30ទ្វារជាងហើយហើយក្នុងនោះយើងមានសេវាកម្មថែទាំជូនអតិថិជនម្ដងយើងធានាជូន2ឆ្នាំ បាទ អញ្ចឹងក្នុងរយៈពេល2ឆ្នាំហ្នឹងយើង free free សេវាថែទាំជូនអតិថិជនម្ដង អូអូ អញ្ ខេបង ចឹងក្នុងអំឡុងពេល2ឆ្នាំហ្នឹងបើសិនជាបងមានបញ្ហាអីតាក់ទងនឹងទ្វារឬក៏បើថាអត់ទាន់មានបញ្ហាទេបងគ្រាន់តែឆែកចង់ហៅមកឆែកអីអាចតាក់ទងមកក្រុមការ អូ ងារ ខេបង ដោយសារយើងក្រុមការងារ ហ្នឹង local នៅក្នុង បាទ ស្រុកអីអញ្ចឹង បង វាវាងាយស្រួលជាង បាទបងបាទ ចុះសម្រាប់ទ្វារបងកាលពីមុនsupply យកមកពីខាងណាហើយ អូ ខាង maintenance ពីខាងណា អូខេបងoversea បងពីមុន Oversea ពួកខ្ញុំធ្វើការជាមួយ oversea អញ្ចឹងពេលដែល maintenance អីវារៀង take time បន្តិចបង បាទ មកបានយើងបានធ្វើអញ្ចឹងណា ខ្ញុំឃើញថាដោយសារប្រភេទទ្វារយើងវារៀងខុសគ្នាដែរខ្ញុំ បាទ ឃើញទ្វារទ្វារបងវាវាខុសប្លែកពីទ្វារពួកខ្ញុំប៉ុន្តែគោលបំណងនៃការប្រើប្រាស់ហ្នឹងគឺកំណត់គោលដៅចុងក្រោយគឺតែមួយដូចគ្នាទេធ្វើម៉េចបិទបើកលឿនបង្កើន ល្បឿនសម្រាប់ បាទ សង្វាក់ផលិតកម្ម ណា ហើយអាចការពារសត្វល្អិតធូលីដី បាទបងបាទ ក្នុងឃ្លាំងបងមក បាទ បាទអញ្ចឹងអរគុណបងសង្ឃឹមថាយើងបានរួមឱកាស ហ្នឹងហើយ ការងារនៅបច្ចេកក្រោយទៀត អូខេអូខេអរគុណ បង ច្រើន អរគុណបងអរគុណច្រើន។